បងប្អូនស្វាគមន៍មកកាន់ Channel KA Money Online សាជាថ្មីអូខេហើយនេះខ្ញុំមាន website ថ្មីទៀតចែកជូនពុកម៉ែបងប្អូនរកលុយ free ទាំងអស់គ្នាអូខេហើយ website មានហ្នឹងគឺរកលុយ free អូខេគ្រាន់ពុកម៉ែបងប្អូនចុះឈ្មោះតបងហ្នឹងគេ free ឲ្យ 20,000 កាក់សម្រាប់ការរកលុយជាមួយនឹង website មានហ្នឹងអូខេជាមួយនឹង website មានហ្នឹងងាយស្រួលទេជាមួយនឹងការរកលុយជាមួយនឹង website មានហ្នឹងអូខេតោះឡើយកុំឲ្យខាត់ពេលយូរចូលទៅខាងក្រោមlink description របស់ខ្ញុំទេខ្ញុំនឹងដាក់ link ចុះឈ្មោះដើម្បីឲ្យពួកបងប្អូនអាចចុចទៅ website មួយហ្នឹងវានឹងនាំពួកបងប្អូនមកជាតម្រងបែបនេះមិញដេកហើយអូខេនៅពេលពួកបងប្អូនគ្នាចូលមកដល់ចុច link តាម website របស់ខ្ញុំហ្នឹងគឺវាអូនពុកម៉ែអូននរគ្នាមកតម្រងបែបនេះហើយពុកម៉ែអូននរគ្នាសូមចុចនៅកន្លែងនេះដើម្បីជាការចុះឈ្មោះជាមួយនឹង website មួយហ្នឹងអូខេអញ្ចឹងសូមចុចអូខេដូចជាការចុះឈ្មោះដដែលដែរទេទី1គឺឈ្មោះទី2គឺ Gmail ទី3 password ទី4គឺ password ដដែលអូខេសូមគ្រីនកន្លោនទីនេះហើយបំពេញ captcha របស់គេមកលេខឡើងនេះមាន6ខ្ទង់យកដាក់ឡើងទាំងអស់មកហើយចុចទីក្រោមទៅគឺអូខេអញ្ចឹងយក Gmail ដែលយើងដាក់នៅកន្លែងចុះឈ្មោះហ្នឹងយកដាក់នេះម្ដងមកហើយចុចទីឡើងនេះទៅគឺយើងចូលទៅក្នុង website វិញហ្នឹងហើយអូខេនេះស្រួលទេអូខេចាំតិចទៅជាមួយ website វិញហ្នឹងអូខេពុកម៉ែបងប្អូនដល់គ្នានៅពេលចុះឈ្មោះហើយសូមយក Gmail ដាក់បែបហ្នឹងGmail យកដាក់បែបហ្នឹងហើយ password ដែលយើងចុះឈ្មោះហ្នឹងយកមកដាក់បែបហ្នឹងមកហើយចុចពាក្យខាងក្រោមហ្នឹងមកខាងនេះមកអូខេនៅពេលដែលពុកម៉ែបងប្អូនចុចបែបហ្នឹងហើយគឺ website ហ្នឹងនាំចូលទៅក្នុងកម្មនៅក្នុងកម្មវិធីរបស់ website ហ្នឹងតែម្ដងអូខេអញ្ចឹងកន្លែងនេះគេ free ជំនួយពីមិនកាក់សម្រាប់ឲ្យពុកម៉ែបងប្អូនដល់គ្នារកលុយ free អញ្ចឹងធ្វើម៉េចបានយើងទៅទិញដែលនេះយើងទីទីសัตว์ឬក៏មនុស្សឬក៏សត្វជ្រូកសត្វមាន់នេះដើម្បីឲ្យយើងរកលុយ free ជាមួយនឹង website នេះអូខេអញ្ចឹងសត្វជ្រូកដែលយើងចុះឈ្មោះដំបូងគឺវា free ច្រើនហើយយើងຕ້ອງប្រហែលជា10 20ជ្រូកអូខេហើយអញ្ចឹងមាន់នេះគឺខ្ញុំទីទេចំនួន5050អញ្ចឹងខ្ញុំទីបាន3អូខេដូចស្អាខ្ញុំជួយទីហើយបើទីងនេះខាងក្រោមហ្នឹងពួកម៉ែបងប្អូនរបស់គ្នាអាចទីងបានអូខេហ្នឹងហើយហើយសម្រាប់ការប្រម៉ូនេះផលអាចចុចនេះក្លោនទី2ចុចក្លោនហ្នឹងទៅដើម្បីសម្រាប់ការប្រម៉ូផលអូខេនៅពេលដែលប្រម៉ូផលពួកម៉ែបងប្អូនបងឲ្យសុំចុចអាឡែងទាំងប្រសនេះចុចទៅប្រម៉ូផលវាធ្លាក់មកដល់ទំនងក្រោមអញ្ចឹងពួកម៉ែបងប្អូនរបស់គ្នាអាចយកទៅលក់បានអញ្ចឹងយកលក់នេះចុចក្លោនទី3អូខេយើងនឹងយកទៅលក់ជាក្លោនម៉ែតនេះនៅពេលដែលលុយធ្លាក់ចូលមកក្លោនទាំងអស់នេះអូខេគឺងាយស្រួលទេសម្រាប់ជាមួយនឹង website មួយហ្នឹងអូខេហ្នឹងហើយអញ្ចឹងគឺ website ថ្មីទេសម្រាប់ពួកបងប្អូនទាំងអស់គ្នាអញ្ចឹងអាចយើងអាចរកលុយអានេះអាចរក free ជាមួយនឹង website មួយហ្នឹងអូខេចុចកន្លែងនេះទៅដើម្បីរក free មួយវាបាន 25
យើងអាចចុចអាឡៃអអានេះគឺអពុកម៉ាក៏ដល់គ្នាអាចអានេះគឺកន្លែងគេដាក់លុយទេអូខេណងអាចចុចនៅខាងក្រោមនេះដើម្បីរកកាហ្វេជាមួយ website ហ្នឹងអូខេអូខេខ្ញុំសាក់មើលសិនសារ website ថ្មីសិនខ្ញុំសុំសាក់មើលសិនអូខេអូខេឡើយអត់មានអីទេអាចថយជាងនេះមកអូខេណាយជាមួយការរកលុយ free គឺយើងអាចអឺទិញដែលខ្ញុំណែនាំមិញទៅគឺយើងអាចរកលុយបានជាមួយ website នេះដែរងាយស្រួលទេអូខេណាយចាញ់ website គាត់មានច្រើនណាស់ជាមួយ website មួយហ្នឹងនៅពេលដែលពុកម៉ែគាត់មកឲ្យចុះឈ្មោះមួយ website ហ្នឹងគឺងាយស្រួលទេដល់តម្រងនេះគឺយើងអាចនេះបានហើយអូខេហើយ website នេះគឺមានតែប៉ុណ្្នឹងទេណៃបើសិនជាពុកម៉ែបងប្អូនអ្នកគ្នាគេថាចុចចុចកុំភ្លេច like ហើយនិង subscribe នៃ channel ខ្ញុំម្នាក់មួយផងដែលស្ញើដល់ដើម្បីទូបានវីដេអូថ្មីៗពី channel គេនេះ online អូខេជួបគ្នានៅវីដេអូក្រោយ